Hanuman ឬក៏ Sting ពេលដែលអ្នកទាំងអស់គ្នាមើលវីដេអូនេះដល់ចប់អ្នកទាំងអស់គ្នានឹងគិតថាតើគួរតែជ្រើសរើសយក Hanuman ឬក៏ Sting ជាការពិតមនុស្សម្នាក់ៗតែងតែមានចំណង់ចំណូលចិត្តផ្សេងៗគ្នាចូលចិត្តឲ្យជារសផ្សេងៗគ្នា ចូលចិត្តពណ៌សម្បល់រូបរាងផ្សេងៗគ្នា អញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីការដាក់បញ្ចូលគ្នារវាង ស្រា ហនុមាន ជាមួយនឹងភេសជ្ជៈប៉ូវកម្លាំងស្ទីង សម្រាប់វីដេអូមួយនេះ ខ្ញុំមិនមានបំណងអ្វីនោះទេ ខ្ញុំគ្រាន់តែចង់បង្ហាញអ្នកទាំងអស់គ្នាថា ពេលខ្លះយើងឃើញរបស់ពីរ ហាក់ដូចជាប្រឆាំងគ្នា របស់ពីរមើលទៅវាមិនសមស្របគ្នាទេ ប៉ុន្តែនៅពេលដែលយើងដាក់បញ្ចូលគ្នា យើងចេះកែច្នៃរបស់ទាំងពីរនឹងបញ្ចូលគ្នា វានឹងបានចេញជាអ្វីមួយផ្សេង ដែលធ្វើឲ្យយើងគួរចាប់អារម្មណ៍មែនទែន បាទ អញ្ចឹងដូចជាភេសជ្ជៈទាំងពីរនេះអញ្ចឹង Sting គឺជាប្រភេទភេសជ្ជៈប៉ូវកម្លាំងដែលមានរសជាតិផ្អែម ពេលដែលយើងញ៉ាំទៅធ្វើឲ្យយើងមានកម្លាំងខ្លាំង ពេលដែលយើងអស់កម្លាំងយើងអាចញ៉ាំបាន សម្រាប់ Hanuman វិញ គឺជាប្រភេទប៊ីយ៉ាដែលមានជាតិស្រវឹង ដែលភាគច្រើនយើងញ៉ាំជុំគ្នាជាមួយក្រុមគ្រួសារឬក៏មិត្តភក្តិជាដើម បាទឥឡូវនេះខ្ញុំបានយកភេសជ្ជៈទាំងពីរចាក់បញ្ចូលគ្នានៅក្នុងចានដែកមួយ រួចដាក់នៅលើទឹកកកនឹងទឹកកកនោះគឺមានដាក់អំបិលដែរយើងលាយអំបិលដើម្បីឲ្យវាត្រជាក់ខ្លាំងមែនទែន រួចខ្ញុំកូរភេសជ្ជៈទាំងពីរនឹងបញ្ចូលគ្នា រហូតក្លាយជាការ៉េមស្ទីងហនុមាន ហើយការ៉េមនេះគឺយើងអាចញ៉ាំបានធម្មតា អ្នកទាំងអស់គ្នាអាចដួសញ៉ាំបាន បើសិនជាអ្នកទាំងអស់គ្នាចូលចិត្តផ្អែមអាចបន្ថែមរសជាតិស្ទីង បើសិនជាចូលចិត្តប៊ីយ៉ាអាចបន្ថែមហនុមានពីលើនឹងបន្ថែមទៀតបាន ដូច្នេះស្ទីងនិងហនុមានមានរសជាតិផ្សេងគ្នា គុណតម្លៃផ្សេងគ្នា មនុស្សចូលចិត្តផ្សេងគ្នា ទោះបីយើងចូលចិត្តរសជាតិណាមួយគឺជារឿងរបស់យើង បាទអ្នកផ្សេងចូលចិត្តរសជាតិផ្សេងគឺជារឿងរបស់គេ ប៉ុន្តែបើសិនជាយើងអាចយករបស់ទាំងពីរនេះមកកែច្នៃដាក់ជាមួយគ្នានោះ យើងនឹងបានរសជាតិថ្មី ដែលមានតម្លៃថ្មី ហើយមានអត្ថប្រយោជន៍ បាទអញ្ចឹងសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះ ហើយជាចុងក្រោយខ្ញុំសង្ឃឹមថាអ្នកដែលចូលចិត្តហនុមានមិនស្អប់ស្ទីងទេ ហើយអ្នកដែលចូលចិត្តស្ទីងក៏មិនស្អប់ហនុមានដែរ